គ្មានម៉ែអាណាងាប់ហើយរស់ឡើងវិញបានទេស្រាប់តែពីជេរយើងថាហេកុំចេះដឹងយីអត់បានទេណាព្រឺសបកខ្ញា អ្នកណាជាខ្មោចព្រឹកបិសាចបងនិយាយបែបហ្នឹងបងខំផ្ទាល់ភ្នែកណាតែបើសិនថ្ងៃក្រោយខ្ញុំលើថាបងយ៉ាកាត់កោខ្ញុំទៀតខ្ញុំមិនទុកបងឲ្យទៀតទេ អីឯងសាសង្កេតមើលតាំងពេលដែលមេត្រីលងទឹកស្លាប់ហើយរស់ឡើងវិញមករឹកពីកាយវិការពាក្យសម្ដីគឺមិនដូចមេត្រីកូនយើងកាលពីមុនទេរឿងទាំងអស់ហ្នឹងចម្លែកដោយការគិតរបស់ខ្ញុំបាទនេះកូនខ្ញុំដឹងខ្ញុំស្គាល់វាច្បាស់ព្រោះថាឥឡូវនេះវាភ័យវាខ្លាចច្រើនណាស់ឯងថាឲ្យវាត្រូវហើយឥឡូវវាបដោវាប្លែកតែមិនឲ្យវាប្លែកម៉េចក៏វាត្រាំក្នុងទឹករាប់ម៉ោងខប់មិនអត់សូរាប់ម៉ោងមិនឲ្យវាប្លែកព្រោះម៉េចបើឯងចង់ដឹងពីកូនច្បាស់ឯងសាក់ងាប់ហើយរស់ឡើងវិញទៅឯងនឹងយកពីអារម្មណ៍កូនថាវាភ័យវាខ្លាចកម្រិតណាហើយឯងជាឪគេអ្នកសុកអ្នកភំគេយ៉ាក្រាប់ពីកូនឯងអត់មានកាន់ជើងកូនទេឯងថែមតែបកឈ្មោះកូនលើដើមឯងជាឪគេឬមួយក៏ជាស្អែប៉ិតប្រកាសទៅហ៎ឯងសង្កេតបានតែខ្ញុំនិយាយទៅយើងជាពុកជាម៉ែគេមិនគួរប្រើពាក្យសម្ដីទេទោះឲ្យប៉ះពាល់អារម្មណ៍ក៏វាខូចចិត្តអញ្ចឹងទេឯងដេកចោះខ្ញុំអត់ត្រូវការស្ដាប់ពាក្យសម្ដីឯងចេញពីមាត់ឯងទៀតទេទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។